កូរីយ៉ាមួយជាប៉ុនជុតមកកនលោព្រោះដៃមួយមួយទីព្រៀងអុកថៅញ៉ដោតែអត់អះអារនោះក៏សម្ដាអមេរិកានហាំរ៉ាយោរ៉ាដៃកូរីយ៉ាមួយជាដោប៉ុនជុតមកកនលោអនុលក្ខ្លាយបច្ចតដៃអមេរិកានទៅដោដៃមហាមញ្ញតទៅដោយោរ៉ាប៉ាក់ឡៃមកគេព្រៀងអុកថៅដៃកូរីយ៉ាមួយជាក៏តែអត់អះអារនោះសម្ដាអមេរិកានហាំរ៉ាព្រោះក៏កូនហរ៉ាន់មហាមញ្ញប៉ុនហបូជូនហានអក្រាដស្កតអមេរិកានក៏ដស្កតកូរីយ៉ាមួយជាដោក៏ទីសោកលកលែងព្រៀងផែបឡានោះក៏ដែងកូរីយ៉ាមួយចានឹងតោនោះក៏សម្ដាអមេរិកានហនកេបតនសៃការ៉ាយោរ៉ាអ្នកក៏របស់អនុលក្ខ្លាយប៉ុនជូដែងអឡតតោក្លូនលែងនោះហំទីព្រៀងអឹកត្រូវដែងកូរីយ៉ាមួយចាក៏អត់អាហវ៉ៃការ៉ារាវើសម្រាប់ជាបដែនហនណាអ្នកក៏ដែងកូរីយ៉ាមួយចាក៏ទីនៅតោក្លូនអឡវ៉ោលណាក់អនុលក្ខ្លាយក៏ប៉ុនចោមងលមលមនតោផែបឡាមងដែងមងឯតោនឹងដែរអធិការក៏ទីដតោផែបឡាមងដែងជាបានដែងកូរីយ៉ាមួយជាតោនឹងដែរអ្នកក៏តបណានកូរីយ៉ាមួយជាក៏ទីញាតោក្លូនលរបស់លណាក់អនុលក្ខ្លាយប៉ុនបច្ចតដែងអមេរិកានតនឹងនូហមកែលរ៉ាយោរ៉ាដែងកូរីយ៉ាមួយជាតោប៉ុនជូតដែងញាតោមកែអ្នកក៏ដែងអមេរិកានក៏ស្វាក់កែប៉ុនហឡយថោឋានៈអឹកធើគុនកោបតបណានកូរីយ៉ាមួយជាតនូសម្រាប់ជាបដានហនកែលកលក្លារ៉ោ